ាហើយបានពីឆ្នាំទៀតហើយបងនៅតែស្បែកខ្មែករហូតមកអពើមកទៅឧស្សាហ៍បងជាតែមានបញ្ហាមកហូតហើយស្បែកខ្មែរបងខ្លាចបងហ្នឹងគាត់ជាតែដឹងបងជិះពីផ្ទះគាត់បងអត់មកទេបងហើយមួយឈួរគ្នាខ្លាំងទៅគាត់ដឹងមិនសារគឺបងក៏មកហើយទីអឺ7ខែ11ទី23ហ្នឹងក៏មកទាំងស្បែកអូនស្បែកអូនមកគាត់ដឹងបងមកបងក៏មកយកកូនមកដល់ទៅពេលអាឡាំងគាត់ប្រឹងប្អូនឡើងគាត់និយាយហើយគាត់មកប្រឹងប្អូនឡើងសងកូនចាប្តីនឹងមានស្រីទៀតណាចាហើយមានកូនមួយណាអូនមានកូនមួយជាមួយគ្នាមែនអូនចាអឺអូននេះចាមានកូនមួយជាមួយគ្នាហ៎អូនអាឡូអូនអូនកាត់បងអត់ចាប់បានទៅនឹងបាច់បាច់អឺចង់និយាយថាអូនឯងហើយនឹងប្តីមានកូនតែមួយណាត្រូវហ៎អូនចាអរគុណចៃតែមួយទេចាអញ្ចឹងយើងមានបញ្ហាដល់ចោះចេញពីផ្ទះតនៅផ្ទះរបស់យើងហើយក៏ប្តីនឹងមកទៀមទារឿងកូនហើយនឹងស្នើយើងលែងលះជាមួយគ្នាអញ្ចឹងណាអូនចាបងចាចាហើយចុះឥឡូវនៅជួបឧបសគ្គបញ្ហាអីអូនអូនឡានប្រឡាក់អត់ហើយអត់បានទេគ្រូគាត់ចង់បានកូនហើយខាងប្រឡាក់ទៅតាមកូននឹងមានសមត្ថភាពមើលកូនអញ្ចឹងទៅតាមអត់ប្តីអញ្ចឹងណាបងហើយកូនអត់ខំអើទេគ្រូកូនតាមពីប្អូនចង់មកបងអ្នកចិញ្ចឹមកូនខ្លួនឯងហើយដាក់ដំណើកូនអាយុប្រហែលអីអូនកូននឹងតាមមកខួប5ខែទេបងចាមកខួប5ខែណោះចាចង់បានថាឡើងទៅតតាំងគ្នាដោះស្រាយដើម្បីទៀមទាសិទ្ធិមេបាចិញ្ចឹមកូននឹងចំនួន4ដងហើយចាចាបងចាអញ្ចឹងតឡាការនឹងគឺទាំង4ដងនឹងកាត់ក្តីឲ្យកូននឹងបានទៅប្តីអញ្ចឹងហ៎តឡាការគឺថាឲ្យគេមកទៀមមើលកូនអញ្ចឹងកូនឲ្យទៅក្តីទៅព្រោះពេលអាយុក្តីទៀតក៏កូននឹងខ្លាចក្តីចង់កាត់លោកឬមកក៏យ៉ាងមិនអញ្ចឹងណាបងអូនឯងមានបងប្រាប់ទៅតឡាការនឹងវិញអត់ថាខ្ញុំក៏ខ្លាចម្ដាយចង់ខាងប្តីធ្វើបាបអូនខ្ញុំដែរព្រោះឥឡូវខ្ញុំអត់ទាន់មានប្តីទេប៉ុន្តែប្តីខ្ញុំមានស្រីហើយចាបងចាំចាំតែគេហាក់ដូចស្អិតស្អិតបងទៅតែបងនិយាយទៅខាងខាងណាអ្នកនិយាយហ្នឹងខាងមេតាវីឬក៏ខាងណាអ្នកមកនិយាយចរចាមួយអូនហ្នឹងខាងចៅក្រមបងចៅក្រមណោះចាអញ្ចឹងគាត់និយាយអីនិយាយយើងប្រកាន់តកោការរបស់យើងអញ្ចឹងមកហើយណាមួយកូនទៅតែមកគប់5ខែជាទូទៅវាគួរតែនៅនឹងម៉ែសំខាន់យើងមានមុខរបរការងារធ្វើរកស៊ីផ្ទាល់ខ្លួនដែរអត់ចាអូនមានតែបងខ្ញុំហ៊ានឆ្លងខ្ញុំបាក់ឆ្លងណាបងអឺហើយរឿងអីដែលថាអត់មានលទ្ធភាពចិញ្ចឹមកូនចិញ្ចឹមកូននេះតោះចាអីប្តីខ្ញុំខ្ញុំនឹងធ្វើដំណាំងបងហេវាមិនដែរទេអូនប្តីធ្វើសំណងដាហាថ្ងៃអាខ្យល់ហ្នឹងហេគាត់តែប្តីខ្ញុំគាត់នៅនឹងខែអញ្ចឹងណាបងតែខ្ញុំនៅនឹងតាមចាប់តាមប្រែអញ្ចឹងណាបងនៅណាក៏ដោយអូនឲ្យយើងមានចំណូលចិញ្ចឹមកូនបានហើយណាមួយកូនទូអញ្ចឹងជាទូទៅតឡាការមានតែកាត់មកឲ្យខាងម្ដាយជាអ្នកមើលថែហើយណាមួយយើងមិនទាន់មានថ្មីទេហើយប្តីរបស់យើងគេមានថ្មីហើយអូនឯងមានផោះតាងទេថាប្តីមានស្រីមានថ្មីហើយហ្នឹងមានតាបងអើមានហើយហាញទៅភាគីខាងចៅក្រមដែរមកស៊ីយើងសម្រាប់សម្រួលយើងទៅកូននៃប្តីនេះពូពូឯងបងឯងនេះប្តីខ្ញុំមានស្រីណាខ្ញុំមិនទាន់មានអ្នកថ្មីទេខ្ញុំត្រូវការនៅចិញ្ចឹមកូនហើយឲ្យខ្ញុំឲ្យកូនតែគេមិនយើងលើកដាក់លើតុកឲ្យគាត់ឃើញអញ្ចឹងទៅខ្ញុំយកអត់គាត់អស់ហើយចាស់គាត់អត់និយាយបើគាត់អត់និយាយរឿងហ្នឹងទេយើងចាំទៅតតាំងនៅក្នុងថ្ងៃបើកសវនាការជាមួយតុលាការទៅជាក់ស្ដែងឲ្យតែយើងមានកូនចំហច្បាស់លាស់យើងមិនមែនជាមនុស្សស្រីដែលលេងល្បែងផឹកស៊ីបាត់បង់សតិអារម្មណ៍ជាប់គ្រឿងញៀននេះណានៅមានសមត្ថភាពពេញលេងចិញ្ចឹមកូនបានតើអញ្ចឹងកូនដៅយើងអត់ត្រូវការប្តីហ្នឹងទេត្រូវយើងសំខាន់យើងត្រូវការចិញ្ចឹមកូនណាអូនចាបង
ចាហើយលោកគ្រូថាអត់តែជាដឹងថ្ងៃណាគាត់ហៅទៅម្ដងទៀតទេហើយគាត់ថ្ងៃហ្នឹងទៅអូនថ្ងៃណាថ្ងៃហ្នឹងទៅសំខាន់កូននៅមួយយើងនៅឡើយទេមិនតែជាក្បាលវល់មុខជាមួយនឹងរឿងឡើងសោបនាការហ្នឹងទេយ៉ាងណាតឡាការចៅក្រមគ្មានសិទ្ធិមកផ្ដាច់មនោសញ្ចេតនាម្ដាយកូនទេហើយក៏យើងមិនអាចទៅផ្ដាច់មនោសញ្ចេតនាឲ្យកូនរបស់ឪពុកក្មេងដែរណាបើសិនជាមានឱកាសក៏ឲ្យស្គាល់ចឹងទៅតែគ្រាន់ថានៅតូចអញ្ចឹងយើងជាអ្នកមើលថែរក្សាយើងអ្នកគត់គង់ទៅបើគាត់ស្រឡាញ់កូនប៉ិតប្រកាសឲ្យហារកិច្ចមកគួរឲ្យហារកិច្ចមួយខែប្រហែលមួយខែប្រហែលឬបើយើងអត់ចង់បានប្រាប់ហ្មងថាខ្ញុំក៏មិនត្រូវការលុយអាហារកិច្ចពីគេដែរខ្ញុំត្រូវការតែកូនខ្ញុំយកមកចិញ្ចឹមដោយខ្លួនឯងតែប៉ុណ្្នឹងទៅតើនៅអូនពីព្រោះស្ដាប់ទៅវាហាក់បីដូចជាអាត្មានិយមពេកតែចង់ឈ្នះចង់ឈ្នះចង់ចាញ់ជាមួយនឹងយើងនៅជាមួយគ្នាក៏មិនសុខខំប្រឹងខំគ្នាមិនលែងធ្វើអីឥឡូវអូនឯងមិនបាច់ទៅជិះក្បាលវល់មុខរឿងតឡាការក៏ហៅថ្ងៃណាថ្ងៃណីនឹងទុកចោលម្ដុំនឹងទៅអូនប្រឹងប្រែងទៅធ្វើការរស់ស៊ីទៅហើយយើងប្រកាន់គោចំហដាច់ខាត់មិនអនុញ្ញាតឲ្យកុំតាន់មានគូសកអីអសោះព្យាយាមនៅខ្លួនមួយកុំឲ្យគេចាប់ផោះតាងបានចាប់ដាក់បន្ទុកហើយប្រឹងរស់ស៊ីធ្វើការចិញ្ចឹមកូនទៅកុំបាច់ឲ្យវាវល់អីច្រើនជាមួយនឹងប្តីហ្នឹងហើយនោះក៏អញ្ចឹងដែរនឹងតោងទាមហោអីអ្នកក្រោយហ្នឹងទៅសាប្រាប់មកទៅថាខំប្រឹងជាមួយអ្នកក្រោយទៅគង់ឲ្យបានមួយទៀតមកទេលឹកភ្លឹកមកឥឡូវហ្នឹងចង់ឈ្នះចង់ចាញ់ជាមួយអ្នកចាស់មែនតែអត់បានជួយចាំកូនជួយបងជំនួយគ្នាអីទេតែប្រតែកូនកាលហ្នឹងក៏ចង់បានកូនហើយឥឡូវបានថ្ងៃមួយហ្នឹងតែមកញ៉ាំហ្នឹងថាឲ្យខ្ញុំហ្នឹងយកកូនទៅឲ្យគាត់លេងហើយខ្ញុំថាឲ្យតែខ្ញុំមានអីមានមកក៏មិនយកមិនដល់លេងកូនចង់លេងកូនតើបើឲ្យខ្ញុំយកទៅឲ្យដល់ពេលខ្ញុំថាខ្ញុំមិនយកទៅឲ្យមើលខឹងមកទេខ្ញុំគ្មានពេលវេលាទេខ្ញុំដេកចាំងហូតគេអានអីអានទៅប្រាប់ឆាយតឡាការគេមកថាខ្ញុំហ្នឹងមិនឲ្យជួបដល់កូនខ្ញុំថារឿងកូនមកជួបគឺមកជួបបានតែថាឲ្យខ្ញុំយកទៅឲ្យលេងខ្ញុំអត់មានពេលយកទៅឲ្យទេខ្ញុំមិនដាច់ពេលសម្ដែងលុយអីយកកូនទៅឲ្យលេងអីទៀតទេហ្នឹងហើយត្រូវហើយអូនបើចង់មកក៏មកមកយើងអត់ហាមអត់ខ្វាត់ទេបើថាឲ្យដឹកដៃកូនយកទៅឲ្យលេងដល់ផ្ទះហ្នឹងវាវាជ្រុលហួសហេតុពេកមើលកូនតុកតាឲ្យទី1ទី2ណាកុំសើវាវល់ទៅទូទូរស័ព្ទអីច្រើនពេកអូនបើគេនឹកណាស់អីណាស់ឲ្យឡើងមកអូនឯងក៏អញ្ចឹងដែរកុំសើប៉ិនទៅទូរស័ព្ទឆ្លងឆ្លងទៅតែជាមួយនឹងបុគ្គលនឹងខ្លាំងពេកចាប់គេថាយើងនៅស្រឡាញ់គេដែរយកកូនជ្រែកលេះអឺហើយព្យាយាមមកធ្វើយើងគ្រៀងគ្រាន់បើយើងលូតមកបន្តិចមកដូចជ្រុងចង់ស្ដាយស្នោះធ្វើចរិតដូចអាអញ្ញាគាត់ស្ដាប់បងក៏អាសាពលដែរពាក្យនឹងនិយាយថាធ្វើជាឆ្កែហួងហែងឆ្អឹងមនុស្សប្រុសអាត្មានិយមខ្លះវាអញ្ចឹងមិនស្លាញ់យើងទេតែក៏មិនប្រឡែងយើងឲ្យមានសេរីភាពដែរទុកយើងនឹងធ្វើជាខ្ញុំកញ្ចេះតណ្ហាដាច់សាច់នៅនឹងឲ្យយើងនៅតបៅនឹងធូងនៅនឹងនៅអែលអែលកុំបាច់ក្បាលរត់ជាមួយច្រើនពេកអូនមកតើតាមការតាមមុនហ្នឹងបងអឺគេនិយាយថាចែកកូនហ្នឹងគេមិនយកក្បាលដែរគេប្រាប់ឲ្យខ្ញុំក្បាលដែរលុះប្រាប់ឲ្យខ្ញុំហ្នឹងគឺគេសន្យាអត់យកប្តីហើយថាតាមការគេហ្នឹងគេកូនព្រៀងចឹងដែរហើយអត់មិនគេសន្យាអត់យកប្តីបងអឺនិយាយឲ្យឲ្យឡើងគ្នាអឺចឹងហ្នឹងអីចាក់ស្គាល់មុខចៅកូនមួយនឹងទៀតនៅខាងខេតណាអូនហ្នឹងហាសាលាដំបងខេតកាចេះកាចេះបងសាលាដំបងខេតកាចេះអីក៏ប៉ិនម៉ែពូនឹងចាហើយសិតតែឲ្យគេនឹងធ្វើកិច្ចសន្យាមិនយកប្តីឲ្យម៉េចទុកឲ្យគេនឹងក្រៀមស្វិតសពូនតោះងាប់ឲ្យខ្លួនឯងទៅពេលខាងនោះបោះបងគាត់ចោលគាត់មកវិញទៅប្តីឯងទុកធ្វើឆ្អឹងគ្រាន់ទុកទុកឯងធ្វើឆ្អឹងគ្រាន់មកអង្គៀមនឹងឲ្យក៏ហួងហាយអាក្រក់ម៉េចអត់មានអីត្រូវតាមទេសិតយើងស្មារតីគ្នាតាមានលទ្ធភាពប្រហែលស៊ីចិញ្ចឹមកូនតាតែខ្លួនឯងនឹងឆ្ងល់ដែរក៏ព្រមបង្កើតមួយទៀតជាមួយអ្នកក្រួយនឹងទៅហ្នឹងឯងមានអ្នកក្រួយនឹងឯងឯងណាគាត់មកច្រកឲ្យសម្បើម្លេះវាឆ្ងាញ់ឆ្ងាញ់អ្នកហើយអើតាមទៀតនោះចង់តែស្គាល់មុខពូចៅក្រមហ្នឹងណាសម្ដានហ្នឹងទៅគាត់មានចៅក្រមឲ្យមកលើដៃអូនមកធ្វើអូនចៅក្រមណាមើលមកសួរតិចមើលអ្នកមកសួរអូនឯងមកចម្រប់សម្រួលណាសុខសាយតែមើលទៅវីអី
ខ្ញុំក៏ចង់បានទៅហួចទៅក្រុមតឡាការណាមកពេលភាសានឹងវាអត់ត្រូវសង្ស័យតមេតវីទេតមេតវីស៊ីឈ្នួលសម្រាប់សម្របសម្រួលខាងយើងសម្រួលធ្វើម៉េចឲ្យយើងនឹងដូចចកាត់យើងឲ្យយើងនឹងស្របតាមគេបើអ្នកមកចោលចាមានតមេតវីបើថាចៅក្រុមតឡាការគេអត់មកចេញតតាំងចឹងទេសង្ស័យណៃដែលមកនិយាយជាមួយនឹងគឺមេតវីខាងប្តីអនឯងនឹងឯងអនឯងមានបានចូលទៅដល់តឡាការហើយនៅចាបងចូលទៅដល់តឡាការហើយមួយដងហ្នឹងបងហ្នឹងហើយឥឡូវបាញ់លវីរវល់ទៅទុកចោលម្លុកហ្នឹងទៅធម្មតាសិនទៅកូននៅខាងយើងសោះយ៉ាងណាកូនក៏នៅខាងយើងដែរណាប្រកាន់គោចំហនឹងឲ្យរឹងមាំទៅបងគ្រប់ត្រណាហើយម្យ៉ាងវិញទៀតរឿងទូរស័ព្ទរឿងស្អីស្អីជាមួយនឹងប្តីហ្នឹងមិនបាច់សើវារវល់អីទេប្លុកបានក៏ប្លុកទៅផ្ទះសំိုင်းស្គាល់ចង់មកក៏មកអត់ក៏អត់ទៅណាតែមក10ដងលើកម្ដងអីទៅឲ្យជួបកូនហើយបើអត់ទេក៏បាត់ចោលទៅខ្ញុំតែជិះក្បាលវល់មុខជាមួយនឹងមនុស្សរបៀបអាត្មានិយមអញ្ចឹងនៅជាមួយនៅក្បែរមិនព្រមគិតគូថែទេតែចេញផុតហើយក៏ធ្វើដូចស្ដាយតោងទៀមតោងទៀមអស់មហើយអញ្ចឹងយកតែអញ្ចឹងអូនណាគិតទៅងាកទៅធ្វើការរកស៊ីវិញទុកប្តីនឹងមកលើចោលទៅថ្ងៃណាតឡាការហៅក៏ទៅទៅថ្ងៃណាគេមកហៅក៏ហីទៅកុំខ្វល់ច្រើនពេកព្រោះកូននៅយើងនឹងទេណាអូនចាកុំឲ្យតែឈឺក្បាលវល់មុខជាមួយនឹងសេរីប្តីធន់នឹងលោយសិតឲ្យឯងធ្វើកិច្ចសន្យាមិនយកប្តីខ្ញុំយកប្តីអូនឯងដាក់ឲ្យចាំធ្វើកិច្ចសន្យាឲ្យប្រពន្ធណាអើយមិនបាច់ទេយកអាណាយកទៅណាយកអញ្ចឹងទៅណាអូនណាចាកុំឈឺក្បាលវល់មុខច្រើនពេកគ្មានអីត្រូវទៅខ្វល់ចិត្តទេម៉ាយើងអាចរកស៊ីចិញ្ចឹមខ្លួនឯងបានមកស្អីចេះហួងហៃហៃហៃអីហើយជួយរំលាយជាតិខ្លាញ់អាក្រក់ដែលស្អិតជាប់នៅក្នុងក្រពះពោះវៀនថែមទាំងជួយសម្រកខ្លាញ់ក្បាលពោះជួយឆ្អឹងរបស់យើងរឹងមាំជួយសម្រួលគីឡាតៃហើយនឹងមួយទៀតណាជួយសម្រួលដល់ការបន្ទោបង់ហើយជួយជំរុញសុខភាពខួរក្បាលរបស់យើងឲ្យដំណើរការបានល្អស្បែកសាត់ថ្មីកាន់តឹងមាំនឹងការពារនៅក្រពេញទីរ៉ូអ៊ីតផងដែរអញ្ចឹងបងប្អូនត្រូវការមួយកំប៉ុងតម្លៃ25ដុល្លារសម្រាប់ប្រភេទក្របនឹងខាងទឹកខ្ជិលសុទ្ធរបស់ ABC ដែលហៅថាស្ដេចយិនសិនខ្មែរចាបងប្អូនណាសម្រាប់អ្នកដែលគាត់ឧស្សាហ៍ស្ពឹកជប៉ុនដៃជើងស្ទើរតែស្ពឹកជប៉ុនពេញមួយតួរាងកាយញ៉ាំទឹកខ្ជិលសុទ្ធរបស់ ABC បានថែមទាំងជួយបង្កើនសមត្ថភាពផ្លូវភេទទាំងបរិះនារីហើយថែមទាំងជួយកាត់បន្ថយអាក្រក់វិលមុខតឹងណែនទ្រូងអាការៈចុកឆ្អល់ពោះញឹកញាប់ក៏អាចទទួលទានបានជួយទៅពង្រឹងនៅអង្គតិកោការពារនៅក្នុងរាងកាយនិងថែមទាំងទៅបញ្ចិតពោចេញពីរាងកាយបំរុងទៅដល់សួតឆ្អឹងខួរក្បាលក៏លៀនបេះដូងផងដែរឬបងប្អូនដែលគាត់រសាមានបញ្ហាបាត់ជើងតូចញឹកញាប់នោមទាស់អីហ្នឹងក៏ញ៉ាំបានជួយឲ្យសរសៃសក់របស់យើងកាន់តឹងមាំនិងឆាប់ដុះលឿនបានច្រើនជាងមុនមានអត្ថប្រយោជន៍ច្រើនទៀតក្នុងតម្លៃ1ដបទឹកខ្ជិលសុទ្ធ $25